សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសូមចូលរួមអបអរសាទរផងលោកអុកញ៉ាដួងឆាយចំពោះបាទចំណងដៃកូនស្រីពៅរបស់លោកកើតនៅថ្ងៃនេះគឺជាកូនស្រីហើយមានមុខបាទមាត់លក្ខណៈខ្ជូតគួរឲ្យស្រឡាញ់និងស្រដៀងលោកអុកញ៉ាតែម្ដងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយលោកអុកញ៉ានៅពេលនេះកំពុងតែទទួលបាននៅសមាជិកថ្មីបាទគឺជាកូនស្រីដ៏ស្រស់ស្អាតមួយរូបបាទដូច្នេះក៏ឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទអបអរសាទរលោកអុកញ៉ាដួងឆាយចំពោះចំណងដៃកូនស្រីពៅរបស់លោកកើតនៅថ្ងៃនេះប្រិយមិត្តប្រកាសជាស្គាល់ច្បាស់ជាសំខាន់ទេលោកអុកញ៉ាចិត្តធរដួងឆាយធ្វើការក្លឹបកំសាន្តបាទដល់ល្បីល្បាញនៅរាជធានីភ្នំពេញដែលជារឿយៗបាទលោកតែងតែជួយដល់បច្ចុប្បន្នក្រសត់ទូរគតជននិងរោគបាទយុតិធម៌ដល់សង្គមជាពិសេសបាទលោកតែងតែយកចិត្តទុកដាក់បាទចំពោះទុកលំបាករបស់ប្របងប្អូនប្រជាជនខ្មែរទូទាំងប្រទេសបាទមិនប្រកាន់វណ្ណៈនិងពណ៌សម្បុរនោះឡើយតាមរយៈគណនី Facebook របស់លោកបានបង្ហោះពីអារម្មណ៍ត្រេកអរបាននឹងរំភើបចំពោះចំណងដៃកូនស្រីពៅរបស់លោកដែលទើបនឹងសម្រាលការពីប្រមាណម៉ោងមុននេះនៅក្នុងប្រទេសសង្ហបុរីនៅថ្ងៃទី26ខែកក្កដាឆ្នាំ2019ដោយសរសេររៀបរាប់ថាកូនស្រីពៅរបស់ខ្ញុំបានមកដោយខ្ញុំឬដោយភរិយាពូមិញបាទបងប្អូនទាំងអស់គ្នាលោកអុកញ៉ាដួងឆាយបាទនេះគឺជាកូនស្រីសំណប់ចិត្តបាទដែលលោកបាននឹងភរិយាបានទន្ទឹងរងចាំអស់រយៈពេល9ខែ10ថ្ងៃមកបាននៅពេលនេះបានឃើញពន្លឺថ្ងៃតាមបំណងប្រាថ្នារបស់លោកទាំងពីរហើយប្រិយមិត្តតាមរយៈបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានចូលរួមអបអរសាទរចំពោះចំណងដៃកូនស្រីពៅថ្មីនិងសមាជិកបាទថ្មីរបស់លោកអុកញ៉ាបាទហើយបានជូនពរឲ្យភរិយានិងបាទកូនកូនរបស់លោកបាទឲ្យមានសេចក្តីសុខបាទនិងសុខភាពល្អកម្លាំងមាំមួនបាទនៅក្នុងស្ថានភាពបាទសរសៃខ្ចីនេះផងដែរបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា